តារាចម្រៀងជើងចាស់មេងកែបិចិនដាទម្លាយថាពីមុនមានជនខលខូចមួយក្រុមបានចូលមកបញ្ឆេះកំហឹងឲ្យខ្ញុំស្អប់បិចសភានិងឲ្យកាត់ស្អប់ខ្ញុំវិញតារាចម្រៀងជើងចាស់មេងកែបិចិនដាបានចេញមុខសរសើរដល់ភាពក្លាហានរបស់តារាចម្រៀងបិចសភាដែលហ៊ាននិយាយការប៉ិនការលើកឡើងរបស់អ្នកនាងមេងកែបិចិនដាបែបនេះក្រៃពីតារាចម្រៀងបិចសភាបាននិយាយថាມັນចង់ឲ្យរូបថតរបស់ខ្លួននៅមុខអ្នកនាងមេងកែបិចិនដាតេប្រអ្នកនាងជាតារាចម្រៀង រឿងច្បងដែលមានឈ្មោះល្បីម្នាក់ជាមួយគ្នានេះដែរអ្នកនាងមែងកែបិចិនដាបានទម្លាយថាពីមុនមានជន់ខើខូចមួយក្រុមបានចូលមកបញ្ឆែកំហឹងឲ្យអ្នកទាំងពីរស្អប់គ្នាទៅវិញទៅមកដោយបានប្រាមជ្ឈបាយដុតថោកទាបប៉ុន្តែការបិទมันដូចនេះទេនៅលើបណ្ដាញសង្គមរបស់តារាចម្រៀងមែងកែបិចិនដានាថ្ងៃទី25ខែមីនានេះបានចែករំលែកវីដេអូមួយរបស់បិចសុភីដែលភ្ជាប់ជាមួយនឹងសម្ដែងថាអរគុណប្អូនស្រីបិចសុភីនឹងសូមសរសើរនៅភាពក្លាហានរបស់ប្អូនស្រីនេះ នៃការបិទពីមុនមានជនខើខូចមួយក្រុមបានចូលមកបញ្ឆេះកំហឹងឲ្យខ្ញុំស្អប់គាត់និងឲ្យកាត់ស្អប់ខ្ញុំរិទ្ធិនីសំឡេងមះមែងកែបិជ្ជិន្តាបន្តទំលាយទេថាពុគេបានប្រាមជ្ឈបាយដថោកទីបបង្កាត់ពាកឆ្លោះឆ្លងឆ្លាយឲ្យខ្ញុំនិងតារាផ្សេងផ្សេងទៀតយកចរឡំខឹងគ្នានិងបានធ្វើឲ្យទស្សនិកជនស្អប់ខ្ញុំថាខ្ញុំមិនដែលចេះត្រូវនិងអ្នកណាតែតាមការបិទដោយបងប្អូនបានខេញស្រាប់អរគុណបងបងប្អូនបងប្អូនអ្នកសិល្បៈអរគុណមនុស្សល្អល្អអរគុណពេលវេលា ដែលជាអ្នកបញ្ចៀតឲ្យខ្ញុំយ៉ាងត្រជាក់ជូនបងប្អូនស្រីបិចសុភីនិងពុកម៉ែបងប្អូនក្រុមគ្រួសារសូមមានសេចក្តីសុខសុភ័ក្ដិ맹កលឆ្នះអស់មេសត្រូវនិងកានតែមានแฟนแฟนច្រើនបន្តទៀតនៅក្នុងវីដេអូនោះនាងបិចសុភីបាននិយាយថានាងបានសុំខាងអ្នករៀបចំដាក់រូបអ្នកនាងនៅក្នុងវីដេអូបិចសុភីបាននិយាយថានាងសុំខាងអ្នករៀបចំដាក់រូបអ្នកនាង맹កែបច្ចិន្តាបាននិយាយព្រៀបធីបនាងនិងគាត់នាងនៅក្មេងណាស់នៅក្នុងវិស័យសិល្បៈ ដាក់រូបនាងពីមុខនាងមេញកែបិចិនដាបែបនេះគឺវាអក្រក់មើលណាស់ទៅទូយកมันបាននោះទេខ្មាស់ខ្លួនឯងណាស់បិចសភីបានថែមថានាងស្គលទីតាំងដែលខ្លួននៅត្រង់ចំណុចណាដូច្នេះបើគេដាក់រូបនាងនៅមុខធំជាតារារៀងច្បងមេញកែបិចិនដានាងពិតជាខ្មាស់ខ្លួនឯងខ្លាំងណាស់ជាមួយនឹងការលើកឡើងរបស់បិចសភីបានធ្វើឲ្យម្ចាស់បាត់ស្នាយប្រុសងក់ងរូបនេះមានការរំភើបចិត្តជាខ្លាំងណាស់